ស្សនាសូមជម្រាបលា ព្យាករណ៍ឧតុនិយមរាត្រីថ្ងៃទី14និងថ្ងៃស្អែកទី15មីនាឆ្នាំ2025តំបន់ខាងលិចបាក់បូពហុច្រើនមានភ្លៀងតិចដល់កន្លែងព្រឹកព្រលឹមចុះអាប់ថ្ងៃត្រង់និងរសៀលពុំសូវក្តៅខ្យល់បក់ពីទិសពាយ័ព្យកម្រិត2កម្រិត3ពេលយប់មានភ្លៀងតិចខ្យល់តិចព្រឹកនិងយប់អាកាសធាតុរងាសីតុណ្ហភាពពី19ដល់26អង្សាតំបន់ខាងកើតបាក់បូពពកច្រើនមានភ្លៀងតិចនៅកន្លែងមួយចំនួនដល់ឡែកតំបន់ភ្នំខ្ពង់រាបកន្លែងខ្លះភ្លៀងធំព្រឹកនិងយប់អាកាសធាតុរងានៅតំបន់ភ្នំរងាខ្លាំងសីតុណ្ហភាពពី21ដល់26អង្សាបណ្ដាខេត្តពីធានហ្វាដល់ធឿធានវេពពកច្រើនមានភ្លៀងតិចតួចព្រឹកព្រលឹមចុះអាប់ខ្យល់តិចអាកាសធាតុត្រជាក់នៅពេលយប់និងព្រឹកសីតុណ្ហភាពពី22ដល់28អង្សាបណ្ដាខេត្តពីដាណាំងដល់បិនធួងពពកច្រើនមានភ្លៀងតិចនៅកន្លែងមួយចំនួនខ្យល់បក់ពីទិសឦសានកម្រិត2កម្រិត3សីតុណ្ហភាពពី23ដល់28អង្សាតៃងួយពពកច្រើនមានភ្លៀងតិចដល់កន្លែងខ្យល់បក់ពីទិសឦសានដល់ទិសខាងកើតកម្រិត2កម្រិត3ក្នុងចំនួនខ្យល់គប្បីបង្ការមានខ្យល់ឆក់ភ្លៀងទឹកកកនិងខ្យល់គួចសីតុណ្ហភាពពី20ដល់33អង្សាបណ្ដាខេត្តណាំបូពពកច្រើនថ្ងៃក្តៅកន្លែងខ្លះក្តៅខ្លាំងប្រឡប់និងយប់មានភ្លៀងតិចនៅកន្លែងមួយចំនួនខ្យល់បក់ពីទិសឦសានដល់ទិសខាងកើតកម្រិត2កម្រិត3ក្នុងចំនួនខ្យល់គប្បីបង្ការមានខ្យល់ចុកខ្លាំងភ្លៀងទឹកកកនិងខ្យល់គួចសីតុណ្ហភាពពី25ដល់34អង្សាតំបន់ហាណូយពហុច្រើនមានភ្លៀងតិចតួចនៅកន្លែងមួយចំនួនកន្លែងខ្លះចុះអាប់ខ្យល់តិចព្រឹកទាំងយប់អាកាសធាតុត្រជាក់សីតុណ្ហភាពពី22ដល់28អង្សា កម្មវិធីព្រឹកស្អែកថ្ងៃសៅរ៍ទី15ខែមីនាឆ្នាំ2025ត្រូវនៅថ្ងៃ200ខែផលគុណឆ្នាំរោងឆស័កពុទ្ធសករាជ2568រួមមានម៉ោង5:31នាទីនាទីកសិកម្មបង្គាពូជមមួនអណ្ដូងចិញ្ចឹមស្អាតម៉ោង5:50នាទីភាពយន្តប្រទេសក្រៅរឿងពិភពនិស័យស្នេហ៍ម៉ោង6:45នាទីនាទីប្រតិកាចារភូមិរបស់កាម៉ៅម៉ោង7នាទីចម្រៀងនឹងប្រិយមិត្តសូមអញ្ជើញទស្សនិកជនរងចាំទស្សនា